ខ្លួនឯងផ្លូវជីវិតអំដោយផ្សែងកណ្ដោចកណ្ដាយរសៃអាយកាគ្រប់យ៉ាងពិតមិនមែនសំដែងព្រោះខ្ញុំមិនជួយចិត្តត្រាម៉ាបាញ់រាជ័យរឿងស្នេហាជួបមនុស្សសាវាបោប្រាชีส